ាសិស្សល្អរបស់លោកគ្រូអ្នកគ្រូមកសាលារៀនទៅប្រឹងស្ដាប់លោកគ្រូអ្នកគ្រូអ្នកដែលមិនប្រឹងរៀនគឺជាអ្នកខាតលោកគ្រូអ្នកគ្រូអត់ខាតទេ20ឆ្នាំក្រោយគាត់នៅតែបរៀនកន្លែងនឹងដែរទៀតដល់ខែគាត់បើកលុយដល់ខែគាត់បើកលុយតែយើងប្រសិនបើយើងមិនប្រឹងរៀនទេ2-10ឆ្នាំប្រឡងធ្លាក់បាក់ឌុបត្រូវចំណាយពេល1ឆ្នាំបន្តទៀតអ្នកខ្លះប្រឡងធ្លាក់3-4ដងលោកសក់ស្កូវណាអញ្ចឹងត្រូវប្រឹងស្ដាប់លោកគ្រូអ្នកគ្រូពន្យល់ព្រោះមិនមានពេលគ្រប់គ្រាន់សម្រាប់យើងរៀនសាដើមមក2-10ឆ្នាំទៀតទេត្រូវប្រឹងរៀនហើយមួយទៀតគឺជួយសម្អាតសាលារៀនឲ្យស្អាតទីធ្លាសាលាជួយសម្អាតសាលាស្អាតបញ្ជាក់អំពីចរិតរបស់សិស្សនិងលោកគ្រូអ្នកគ្រូខាងក្នុងថ្នាក់មែនទេដែលគុណចង់ដឹងថាប្អូនជាមនុស្សនិស័យម៉េចដែលគុណចូលក្នុងផ្ទះរបស់បងប្អូនទាំងអស់គ្នាបើទៅចូលក្នុងប្រគន់ផ្លឹបឃើញអាកអាវបោកអត់តន់បោកស្អុយក៏គ្រុកយកទៅដាក់ក្នុងប្រគន់អើហើយកន្លែងប្រគន់នឹងជួសអត់ចាក់ទឹកហើយតែមើលចក្រានបាយវិញបាយឡើងប្អូនសល់នៅនឹងអាចារ្យហូបហើយក៏មិនលៀងហើយកាអាវអាពាក់ហើយនឹងខ្ជិលយកទៅទុកក្នុងទូដាក់តាមចម្ដៅនឹងចរិតនឹងមនុស្សនឹងល្អទេហ្នឹងហើយអញ្ចឹងគេចង់ដឹងចរិតបងប្អូនបងប្អូនអស់គ្នាអញ្ចឹងបានសម័យពីដើមពេលដែលគេរើសកូនប្រសាគេធ្វើម៉េចដឹងហ៎គេទៅមើលចក្រានបាយបើកូនស្រីហើយបើមិនអញ្ចឹងទេគេឲ្យមកអង្គុយកោះដូងកោះដូងបើថាកោះដូងនឹងទៅគឺថាកោះតដល់អាលលាវាខ្លាំងពេកគេថាមនុស្សនឹងរីកកំលើកកូនឲ្យសោះថ្ងៃក្រោយទៅយើងបានអីស្អីក៏បានស៊ីដែរតែបើកោះទុកសល់សាច់ច្រើនពេកគេថាមនុស្សនឹងមិនដែរខ្ជិះខ្ជិយកំអោយអានឹងគេជើធ្លុះហើយមែនមែនហ្នឹងហើយអញ្ចឹងថ្ងៃនេះទៅទៅរៀនកោះដូងយល់ទេហ្នឹងហើយហើយទៅផ្ទះវិញរៀនសម្អាតដែលគុនធ្លាប់ចូលផ្ទះចូលផ្ទះញាតញោមសុំចូលបន្ទប់ទឹកបន្តិចឈឺខ្លាំងមែនទេណាសុំញោមសុំចូលបន្ទប់ទឹកបន្តិចដែលគុនឈប់ចាំផ្លេតចូលទៅកន្លះម៉ោងជាងទាញខោចេញរៀបអានេះរៀបអានោះរៀបនេះរៀបនោះឥឡូវជ្រាបបាត់ហ្នឹងហើយរំអញោមរៀបចប់ចូលទៅផ្លុកមានអីពាក់កដាលនៅខាងក្នុងពាក់កដាលនៅខាងក្រៅយល់ទេអានឹងមកពីអីមកពីបន្ទប់ទឹកមែនស្អាតអញ្ចឹងពីថ្ងៃនេះទៅទៅរៀនសម្អាតណាជួយសម្អាតសាលារៀនយើងបន្ទប់ទឹកយើងចេញចូលអនាម័យពេលគេចូលមកសាលាយើងឃើញសាលាស្អាតបញ្ជាក់ថាលោកគ្រូអ្នកគ្រូក៏ល្អសិស្សក៏ល្អអញ្ចឹងសាលានឹងអាចទទួលសិស្សនៅសាលានឹងទៅធ្វើការងារបានអាមួយទៀតគឺត្រូវគោរពលោកគ្រូអ្នកគ្រូគោរពលោកគ្រូអ្នកគ្រូហើយនឹងគោរពបទបញ្ជាផ្ទៃក្នុងផុសសាលានៅទីកន្លែងណាក៏មានវិន័យដែរបងអូនជឿតែអញ្ចឹងហ៎នៅសាលារៀនក៏មានវិនៅផ្ទះក៏មានវិនៅកន្លែងធ្វើការក៏មានវិប្រទេសជាតិក៏មានវិមនុស្សត្រូវតែមានវិន័យបើគ្មានវិន័យមនុស្សនឹងធ្វើអីក៏បរាជ័យដែរម៉ោងប៉ណ្ណេះខ្ញុំត្រូវអានសភៅម៉ោងប៉ណ្ណេះខ្ញុំត្រូវទៅសាលារៀនម៉ោងប៉ណ្ណេះខ្ញុំត្រូវធ្វើការងារម៉ោងប៉ណ្ណេះខ្ញុំត្រូវដាំបាយជាវិន័យប្រចាំថ្ងៃរបស់យើងសូមបីតសក់បងប្អូនក៏ត្រូវកាត់ដែរមិនអញ្ចឹងហ៎អាកាត់សក់ឲ្យត្រឹមស្អាតល្អនឹងជាវិន័យហ៎បងពាក់អាវពោខៀនឹងជាវិន័យហ៎សិតសក់ឲ្យស្អាតនឹងជាវិន័យហ៎វិន័យផាត់ម្សៅឲ្យស្អាតនឹងវិន័យហ៎បើសាលាគេហាមតផាត់ទៅខុសវិន័យតែហ្មងមែនទេណាអញ្ចឹងមនុស្សយើងត្រូវការវិន័យវិន័យគឺជាសិលធម៌ផងមនុស្សធ្វើឲ្យមនុស្សថ្លៃណូចាស់អាយុ70ផឹកស្រាស្វឹងដេកចាំថ្នល់មានតម្លៃហ៎ចាស់អាយុ70ចូលវត្តណាមានតម្លៃហ៎មានដូច្នេះវិន័យធ្វើឲ្យមនុស្សថ្លៃថ្នូរសំបីអាយុប៉ិនគ្នាក៏ដោយមែនទេមែនអត់បើមែនបានអីជាសង្កល់ឈ្មោះ